លោក Biden មិនអាចជួយបញ្ចុះបញ្ចូលដំណ lãi ប្រេងក្នុងកិច្ចប្រជុំកម្ពុលអារ៉ាប់បានលោកជូបៃដិនបានស្នើឲ្យប្រទេសអារ៉ាប់បង្កើនការផលិតប្រេងក្នុងកំឡុងកិច្ចប្រជុំនៅប្រទេសអារ៉ាប៊ីសាអូឌីតពោលគឺការបញ្ចុះបញ្ចូលដំណ lãi ប្រេងអាចនឹងប្រះចៃក៏ប៉ុន្តែលោកមិនបានទទួលបានចម្លើយឆ្លើយតបភ្លាមភ្លាមនោះទេ លោក Biden បាននិយាយថាមេដឹកនាំយុលព្រមឬតម្រូវការដើម្បីធានាការផ្គត់ផ្គង់គ្រប់គ្រាន់ដើម្បីបំពេញតម្រូវការពិភពលោកលោកក៏បាននិយាយផងដែរថាលោកកំពុងទន្ទឹងរង់ចាំមើលអវ័យដែលកើតឡើងនៅປະមានខែខាងមុខនេះយ៉ាងណាមិញការអ្វីនីវរបស់លោក Biden ឲ្យមានការបង្កើនការផលឡាត់ឡើងចំពេដែរតម្លៃប្រេងពិភពលោក lang ថ្លៃទោះបីជាយ៉ាងណាបន្ទាប់ពីກិច្ចពិភាក្សារដ្ឋមន្ត្រីការបរទេស Arab Saudi បាននិយាយថាមាន តែអង្ការឧបិច្ចនិងដៃគូរបស់ខ្លួនបន្តវិដម្លៃស្ថានភាពទីផ្សារហើយធ្វើអ្វី ដែលចាំបាច់បំណោះគណៈក្រមប្រទេសផលិតប្រេង OPEC+ ត្រូវបានគេរំពឹងថានឹងពិភាក្សាថាតើត្រូវបង្កើនតិនផលនៅក្នុងកិច្ចប្រជុំដែលគ្រោងនឹងធ្វើឡើងនៅខែសីហាខាងមុខដែរឬក៏យ៉ាងណាក្នុងកំឡុងកិច្ចប្រជុំលោក Biden បានលើកឡើងអំពីផែនការធ្វើសមាហរណកម្មប្រព័ន្ធការពាណិជ្ជកម្មរបស់ប្រទេសនានានៅមជ្ឈមពលផងដែរផែនការនេះកំពុងត្រូវបានបង្កើតឡើងជាមួយនឹងប្រទេសអ៊ីរ៉ង់នឹងការកម្រងកំហែងទូតផ្សេងទៀតលោកប្រធាននាយដ្ឋមដ្ឋបាយ Biden សង្កាត់ធនធានសាធារណរដ្ឋអាមេរិកនៅជាដៃគូសកម្មនិងចូលរួមក្នុងមជ្ឈមពលាលោកបានបន្ទាមថាសហរដ្ឋអាមេរិកនឹងបន្តជិញពីកលែងទំនេដើម្បីបំពេញឲចិនរុស្ស៊ីឬអ៊ីរ៉ង់នោះឡើយចំពោះអត្ថបទព័ត៌មាននេះសូមមជ្ឈត្តតែប៉ុណ្ណេះសូមអរគុណសូមគោរពលា